លោកលេកនេសូខជាថាក្រុមបាតុនមែនឆេស្ទ័រយូណៃតេតចាញ់ក្រុមបាតុនលេសេស្ទ័រសិទ្ធិទួសាយការពីយុមនេះធ្វើឲ្យគាត់នៅខ្លាំងទៅដល់កីឡាករម្នាក់នេះខ្លាំងបំផុតក្រុមបង្វឹកលោកលេកនេសូខជាបានអះអាងថាក្រុមបាតុនបិស័យក្រុមមែនឆេស្ទ័រយូណៃតេតគឺនឹងទៅដល់កីឡាករខ្សែបំរើហ្វ្រេតបំផុតអំឡុងពេលពួកគេចាញ់ក្រុមបាតុនលេសេស្ទ័រសិទ្ធិដែលលទ្ធផលយ៉ាងអាម៉ាស់4-2នៅក្នុងការប្រកួតក្របខ័ណ្ឌព្រីមៀរលីកកាលពីយុមនេះធ្វើតបតែគឺជាផ្នែកដ៏សំខាន់មួយសម្រាប់ក្រុមបាតុន Manchester United នៅរដូវកាលនេះប៉ុន្តែកីឡាករខ្សែបំរើ Fred ហាក់ទទួលបានការរិះគន់ពីមជ្ឈដ្ឋានអ្នកគាំទ្រជាច្រើនចំពោះគម្រិតនៃទម្រង់លេងរបស់គេក្នុងរយៈពេលចុងក្រោយនេះដោយសារតែក្រុមបាតុនវិស័យក្រុម Manchester United ទើបតែឈ្នះបានត្រឹមតែមួយប្រកួតតែប៉ុណ្ណោះនៅក្នុងចំណោម4ប្រកួតចុងក្រោយយានាកីឡាករវ័យ28ឆ្នាំរូបនេះបានអវត្តមាននៅក្នុងការប្រកួតដ៏សំខាន់នៃឯកលក្ខណ៍ King Power ដោយសារតែគេរៀបចំខ្លួនមិនទាន់បន្ទាប់ពីបំពេញកាតព្វកិច្ចជួយក្រុមបាតុនជម្រើសជាតិប្រេស៊ីលក្នុងការប្រកួតជម្រុះពានរង្វាន់ World Cup ទៅនឹងក្រុមបាតុនជម្រើសជាតិអូរីកាយកាលពីព្រឹកថ្ងៃសុក្រហើយមិនតែប៉ុណ្ណោះដោយថ្លែងបន្ទាប់ពីបញ្ចប់ការប្រកួតដ៏ខូចចិត្តលោកអូលីហ្គីនសូខៀបាននិយាយថាក្រុមបាតុន Manchester United គឺនឹកទៅដល់ខ្សែបំរើ Fred ក៏ដូចជា Edison Cavani ខ្លាំងដែលពួកគេទាំងពីរសុទ្ធសឹងតែបានខកខានការប្រកួតដ៏សំខាន់មួយនេះដូចគ្នាលើពីនេះគឺបង្វឹកសញ្ជាតិអ្វីរំនេះបាននិយាយថាក្រុមរបស់យើងមានកីឡាករល្អៗជាច្រើនប៉ុន្តែវត្តមានរបស់ Fred និង Edison Cavani បានធ្វើឲ្យយើងនឹកទៅដល់ពួកគេខ្ញុំមិនមានអ្វីដែលត្រូវដោះសារច្រើននោះទេប៉ុន្តែពួកគេគឺជាកីឡាករបាល់ទាត់កំពូលហើយយើងហាក់មិនអាចធ្វើអ្វីបានឡើយនៅពេលដែលគ្មានពួកគេក្រុមបង្វឹកលោកជូសេមូរីញ៉ូកំពុងចាប់អារម្មណ៍ចង់នាំយកតារាឆ្នាំរបស់ក្រុមបាតុនអ្នកមានបុណ្យអេស៊ីបាសេឡូណាម្នាក់មកលេងនៅឯលីគកំពូលឬនៅឯប្រទេសអ៊ីតាលីលូជូសេមូរីញ៉ូដែលជាក្រុមបង្វឹករបស់ក្លឹបបាតុនអេអេហ្វរ៉ូម៉ាកំពុងចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាជាមួយនឹងកីឡាកូរីកេភុករបស់ក្លឹបបាតុនបាសេឡូណាយ៉ាងណានេះបើយោងទៅតាមរបាយការណ៍ចុងក្រោយដែលបានចុះផ្សាយពីសារព័ត៌មានដារីអូស្ពតជាសញ្ញាកីឡាករខ្សែបំរើរីកេភូកនៅតែមិនទាន់ទទួលបានឱកាសក្នុងការចូលលេងក្នុងការប្រកួតណាមួយនៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលោករ៉ូណាល់ខូមែននៅឯទឹកដីខេមនូនោះទេសម្រាប់រដូវកាលនេះហើយគេយល់ថាក្លឹបយេនៅក្នុងតំបន់កាតាឡាន់មួយនេះនឹងអាចបើកផ្លូវឲ្យកីឡាកររំនេះចាក់ចេញនៅក្រោមលក្ខខណ្ឌខ្ចីជើងនៅក្នុងទីផ្សាររដូវកីឡាករនាខែមករាខាងមុខយ៉ាងណាមិញលោកជូសេមូរីញ៉ូដែលបានមកដឹកនាំក្លឹបបាតុន AF រ៉ូម៉ានៅរដូវក្តៅនេះគឺចង់ពង្រឹងសមត្ថភាពនៅក្នុងក្រុមរបស់លោកបន្ថែមទៀតដើម្បីអាចប្រកួតប្រជែងដណ្ដើមយកពានរង្វាន់ក្របខ័ណ្ឌ Serie A នៅរដូវកាលនេះជាមួយនឹងការចុះហត្ថលេខានាំយកកីឡាករខ្សែបំរើ Rike Phuk ប៉ុន្តែរហូតមកទល់នឹងពេលនេះកីឡាកររំនេះបានបដិសេធមិនព្រមចាក់ចេញពីក្រុមបាតុននៃមិនប៊ុន AC Barcelona នៅឡើយបើទោះបីជាគ្រូបង្វឹកលោករ៉ូណាល់ខូមែនធ្លាប់បានប្រាប់ទៅកាន់រូបគេថាគេមិនស្ថិតនៅក្នុងផែនការរបស់គាត់នៅក្នុងក្រុម Barcelona សម្រាប់រដូវកាលនេះក៏ដោយដូច្នេះយើងនៅរង់ចាំមើលនៅក្នុងទីផ្សាររដូវកីឡាករនៃខែមករាខាងមុខនេះថាតើកីឡាករសញ្ជាតិអេស្ប៉ាញរូនេអាចនឹងបន្តស្នាក់នៅឬក៏ផ្ទេរទៅកាន់ក្រុមថ្មីបន្តទៀតអេម៉ូសិនហេតុតែស្រឡាញ់អតីតតារាឆ្នាំរបស់ក្រុមបាតុនបាសេឡូណាម្នាក់ថាគេនឹងវល់ទៅលេងឲ្យក្រុមបាតុននៃមេបុនវិញភ្លាមដោយគ្រាន់តែក្លឹបខលហៅគេមួយម៉ាត់កីឡាករខ្សែការពារដេនីអាល់វេសបានប្រាប់ទៅកាន់ក្លឹបអ្នកមេបុនអេស៊ីបាសេឡូណាថារូបគេនឹងយល់ព្រមវល់ត្រឡប់ទៅកាន់ទឹកដីខេមនៅវិញដោយមិនមានស្ទាក់ស្ទើរអ្វីនៅឡើយប្រសិនបើក្លឹបយកនៅក្នុងតំបន់កាតាឡានមួយនេះចង់បានខ្លួននោះប៉ុន្តែបច្ចុប្បន្ននេះកីឡាករវ័យ38ឆ្នាំរូបនេះនៅមិនមានក្លឹបលេងឲ្យនោះទេបន្ទាប់ពីសម្រេចចិត្តចាកចេញពីក្លឹបបាតុនសាវផូឡូកាលពីខែកញ្ញាបន្ទាប់ពីមានជម្លោះជាមួយនឹងក្លឹបប្រេស៊ីលមួយនេះទាក់ទងទៅនឹងរឿងដែលមិនបើកប្រាក់ខែឲ្យជាអ្នកកីឡាករដេនីអាវេបានចំណាយពេល8រដូវកាលជាមួយនឹងក្រុមបាតុនបាសេឡូណានិងបានក្លាយទៅជាផ្នែកដ៏សំខាន់មួយដែលបានជួយក្លឹបឈ្នះពានរង្វាន់ឡាលីកាចំនួន6លើកពានរង្វាន់ឆាំពីលីក3លើកនិងពានរង្វាន់ក្លឹប World Cup 3លើកផងដែរហើយលោកនេះកីឡាករសញ្ជាតិប្រេស៊ីលនេះកំពុងសម្លឹងរកមើលឱកាសក្នុងការវិលត្រឡប់មកប្រកបអាជីពជាលើកទី2នៅក្លឹបបាសេឡូណាបន្ទាប់ពីបានប្រកាសនៅលើបណ្ដាញសង្គមរបស់ខ្លួនមិនតែប៉ុណ្ណោះដេនីអេវិតបានប្រាប់ទៅកាន់ Sport ថាខ្ញុំធ្លាប់បាននិយាយរួចទៅហើយថានៅពេលដែលបាសេឡូណាត្រូវការខ្ញុំទៅខ្ញុំនឹងវិលត្រឡប់ទៅវិញភ្លាមដោយមិនខ្វល់ថាខ្ញុំកំពុងនៅទីណានោះទេខ្ញុំតែមានសេចក្តីស្រឡាញ់ការគោរពនិងការយកចិត្តទុកដាក់ជាច្រើននៅទីនោះព្រោះខ្ញុំចាត់ទុកវាដូចជាផ្ទះរបស់ខ្ញុំអញ្ចឹងគេបានបន្ទោទៀតថាប្រសិនបើបាសេឡូណាគិតថាពួកគេត្រូវការខ្ញុំអ្វីដែលពួកគេត្រូវធ្វើគឺគ្រាន់តែទូរស័ព្ទមកខ្ញុំតែប៉ុណ្ណោះខ្ញុំ
ខ្ញុំជឿជាក់ថាខ្ញុំអាចបន្ថែមអ្វីៗនៅក្នុងទីកន្លែងដែលខ្ញុំទៅប៉ុន្តែនៅបាសេឡូណាឥឡូវនេះពួកគេគឺមានកីឡាករយុវជនច្រើនក្រុមបង្វឹកលោកលេគីណេសូខ្សេបានលើកបញ្ជាអំពីមូលហេតុច្បាស់ច្បាស់បែបនេះក្រោយពីបាត់មុខកីឡាករខ្សែប្រយុទ្ធអេនធូនីម៉ាសាអំឡុងការប្រកួតទៅនឹងក្រុមបាល់ទាត់ Leicester City វិហាជារឿងនេះគួរភ្ញាក់ផ្អើលមួយបន្ទាប់ពីក្រុមបាល់ទាត់បិស័យក្រហម Manchester United បានបរាជ័យយ៉ាងអាម៉ាស់ក្រុមធ្វើជើងរបស់ក្រុមបាល់ទាត់ Leicester City ក្នុងការប្រកួតក្របខ័ណ្ឌ Premier League កាលពីយប់ថ្ងៃសៅរ៍កន្លងទៅនេះជាសែងក្រុមរបស់ក្រុមបង្វឹកលោលេគីណេសូខ្សេបានចែកនៅក្នុងលទ្ធផលដ៏ខូចចិត្ត 4-2 នៅលើទឹកដីរបស់ក្រុមបាត់តាត់កាញ់ជ្រុងឃ្យូស្របពេលដែរក្នុងការប្រកួតនោះក៏គ្មានវត្តមានសមាជិកនៅក្នុងក្រុមសំខាន់សំខាន់មួយចំនួនផងដែរប៉ុន្តែអ្នកគាំទ្រជាច្រើនហាក់មានចំណងនៅពេលដែលកីឡាករខ្សែប្រយុទ្ធអេនធូនីម៉ាសាដែលបានរកបានក្របាល់ចុងម៉ោងសម្រាប់ក្រុមបាត់តាត់ Manchester United អំឡុងការប្រកួតដែលលទ្ធផលស្មើគ្នា 1-1 ទៅនឹងក្រុមបាត់តាត់ Everton បើជាគ្មានឈ្មោះលេងនៅក្នុងការប្រកួតនេះទៅវិញយានាដែលបានបោសស្រាយចំពោះអវតមេនេះគ្រូបង្វឹកលោកអូឡេគីណេសូខ្សេបានថ្លែងប្រាប់ទៅកាន់ MUTV ថាគាត់មិនអាចលេងបាននោះទេព្រោះគាត់ទើបតែត្រឡប់មកពីក្រុមបាត់តជំនឿជាតិបារាំងគាត់មិនទាន់មាន fit ពេញនៅឡើយដូច្នេះគាត់មិនបានវឹកហាត់ពេញមួយសប្តាហ៍ជាងនឹងពួកយើងនោះទេហើយជាសង្ឃឹមថានឹងអាចយកគាត់មកចូលរួមនៅក្នុងក្រុមវិញនៅក្នុងពេលឆាប់ៗខាងមុខនេះអតីតជើងចាស់លោក Garine Ville ថាដោយសារតែគ្រូបង្វឹកលោក Ole Gunnar Solskjaer បានដាក់កីឡាករ5រូបនេះឲ្យលេងរួមគ្នាទើបចាញ់ក្រុមបាល់ទាត់ Leicester City កាលពីយប់មិញនេះមើលទៅឈុតមួយរូបកាលពីយប់មិញនេះរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer ហាក់ពេញសាច់ល្អដែរតែចុងក្រោយបែរជាមិនអាចយកបាន3ពិន្ទុហើយបានចាញ់ក្រុមលទ្ធផល2-4ទៅនឹងក្រុមម្ចាស់ផ្ទះ Leicester City ថែមទៀតយានាក្រោយចប់ការប្រកួតលោក Garine Ville ដែលជាអ្នកវិភាគនៅលើប៉ុស្តិ៍ទូរទស្សន៍មួយក៏បានបង្ហាញការយល់ឃើញថាដោយសារតែលោក Ole បានដាក់ឲ្យកីឡាករចំនួន5រូបលេងរួមគ្នាដែលមាន Mason Greenwood, Jadon Sancho, Paul Pogba, Cristiano Ronaldo និង Bruno Fernandes ទើបជាហេតុនាំឲ្យក្រុមមានបាត់បង់តុល្យភាពហើយវាបានមកកើតជាបញ្ហាទៅដល់ប្រព័ន្ធលេងទៅវិញខាងប្រតិកម្មសារព័ត៌មាន Sky Sport អតីតខ្សែការពារលោក Garine Ville បាននិយាយថាថ្ងៃនេះយើងឃើញក្រុមបានដាក់ Greenwood, Sancho, Pogba, Ronaldo និង Fernandes ក្នុងក្រុមតែមួយហើយខ្ញុំមើលឃើញថាពួកគេសម្រុកពេកទើបធ្វើឲ្យបាត់បង់តុល្យភាពនៃតំបន់កាពីដោយសារតែពួកគេទាំងអស់លេងរួមគ្នាបង្កើតឲ្យមានភាពខ្វះខាតទៅវិញទេលោកបានសង្កត់បន្ថែមទៀតថាហេតុផលនេះហើយទើបអ្នកឃើញកីឡាករលីងតូប Darren Fletcher, John O'Shea និង Greene Ville ក៏ដូចជា Nicky Butts រួមទាំង Tom Cleverley ពួកគេអាចមានឱកាសលេងរួមគ្នានឹងកីឡាករកំពូលនៅ Manchester Unitedព្រោះពួកគេជាអ្នកទប់ពិតប្រកបនៅខាងក្រោយខុសពីប្រព័ន្ធលេងនៅក្នុងក្រុមនេះពេលបច្ចុប្បន្ននេះគឺគ្មានតុល្យភាពនោះទេ